នេះអាចដំរីមើលវាយវាយយប់ឡើងវាដើរឆ្លងកាត់អាចនេះវាតាមមើលនៅនៅថ្មីថ្មីអីនេះក្នុងខែហ្នឹងតាមមើលអានេះផ្លែរ៉ែងយើងនេះចឹងថ្មីថ្មីនេះ អូញ៉ាំស្មៅ វាស៊ីស្មៅស៊ីផ្លែឈើស៊ីអីហ្នឹងហ្នឹងហើយអាចដំរី ធំអាចជាងធំអាចគោទៀត ធំមកមកភ្នុកវាហ្នឹងធំជាងកបីអាចគោអាចគោវាគោគោលើគ្នាបាទនេះធំហ្មងនោះមិញនៅនៅក្រោយមិញអានោះក្រោយមិញខ្ញុំឃើញអានោះមិញគឺផ្លែចុយអាចដំរីហ៎ពួកនោះវា comment នៅក្នុងរូបពេកឥឡូវដូចមាត់វាថាមែនប៉ែមកនេះមូនឹងពើងទេមានមិនម៉ាជីអាចផ្សេងគេយើងយើងទៅ ឥឡូវចុះបដាបដាទៅ គ្នាយើងដាំទឹកមកនេះឆុងផឹកអឺមានទីខ្វេមកហើយសល់លេខ8ទៅផ្ទះហ៎ អានេះទៅដូរបដូមកមកមកសំណុំវា វារបនេះដោយសារតឹងច្បាក់ពេកវាไปដាក់ជី ដូចឆ្កែដែរដាក់ ដើរដាក់ដើម្បីប្រិចផែនអីគេ បាញ់ប៉ាប់ទៅលៀន ធ្វើលក្ខណៈព្រៃព្រៃណាអឺសួស្តីអ្នកនរគ្នា បាទ អឺហើយយប់នេះសម្រាប់មួយយប់មានអារម្មណ៍យ៉ាងណា មានអារម្មណ៍ happy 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 តើឈៀលជាមួយទៅសភាពស្អាតប៉ុន្តែរៀងក្តៅបន្តិចបងប្អូន បាទ ថ្ងៃនឹងរៀង ដំណើរចាក់ចេញទៅបន្ថែមទៀតយើងបានជួបជុំគ្នាអស់ហើយអូយអូខេតោះ ចេញពីភ្នំពេញទៅកាន់ផ្លូវវែងឆ្ងាយពន្លឺព្រឹកព្រលឹមប៉ះលើភ្នំស្រស់ស្អាតធម្មជាតិហាក់ខ្ញុំ អឺពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះគឺ Blog Swana KH គឺបានមកដល់ជីផាត់មកដល់ជីផាត់យើងទៅអរ៉ែងជីផាត់អរ៉ែងទៅមួយគ្នាបងប្អូនសម្រស់នៅទីនេះស្អាតខ្លាំងមែនទែនហ្មងស្អាតព្រោះដោយសាររដូវនេះគឺរដូវបៃតងចូលមកដល់មានមេឃភ្លៀងស្មៅអីផ្សេងផ្សេងៗគឺចាប់ផ្ដើមស្អាតខៀវស្រងឹតតែម្ដងទេសភាពវាលធំហ្មងហើយស្មៅដុះជុកតែបងប្អូនបើសិនខ្ញុំអត់ប្រាប់ប្រហែលជាបងប្អូនអត់ស្គាល់ថាទីនេះទៅកន្លែងណាហើយព្រោះបងប្អូនអាចនឹងមើលបំផ្លែតគិតថាវានៅក្នុងផ្សារ ក៏ពិតខុសហើយបងប្អូនមើលខុសហើយនៅនេះគឺទឹកដីជីផាត់មុននឹងទៅដល់ជីផាត់នៅខាងឆ្ដាមដៃពេលដែលយើងជីមកគេដាក់ផ្លាកនៅកន្លែងអីគេដាក់ក្រសួងអភិវឌ្ឍជនបទនៅចំហៀងណាយើងមកយើងឃើញហើយយើងបត់ចុះមកខាងក្នុងបន្តិចទៅយើងឃើញស្មៅហ្នឹងគឺវាលធំធេងយើងមើលទៅពពកអាប់ឃើញភ្នំឃើញអីច្រើនចម្រៀលទៅខាងក្រោមណាឃើញស្អាតខ្លាំងបងស្អាតមែនតើខ្លីៗក្លឹមក្លឹមនឹងមានអ្វីថ្មីថ្មីចែកជូនបងប្អូនមើលបន្ថែមទៀតឥឡូវមានគ្នាយើងឈៀលមួយធម្មជាតិរៀងរៀងខ្លួនអញ្ចឹងហើយបងប្អូនមើលទៅឃើញស្អាតខ្លាំងហ្មងបើយើងបានឃើញផ្ទាល់អែមមែនតើអែមខ្លាំងមកថតអ្នកមួយដល់ឡើង សានជាមួយមើលសិចាឆ្កីគេ ហើយឥឡូវយើងចម្លងទឹកដបាទឆ្លងទឹកដទៅត្រើយមកខាង6ម៉ូតូមកលុយលុយលុយដល់ម៉ោងទៀតលុយ4000ម្នាក់4000 ឡានមួយ25000 អេយើងមកវិញជីតាំងដល់ណាខាត់ មើលនេះសត្វនេះ ដល់ជីផាត់ថាចាក់សាំងកន្លែងក្រាស់ធំ total ឥឡូវថាអស់សាំងចាក់ហើយឥឡូវឈៀងឆ្លងទូម្ដងនេះឥឡូវអស់សាំងទៀតនេះសាំងដបឯងតាមមើលសាំងដបវាយ៉ាងវាក់ជីទៀតហ៎សាំងខ្ញុំអានសល់ហើយតុង3 4លីត្រដែរតែបើអត់មានជំរឿទេមានតែត្រូវឲ្យចាក់បើអត់ចាក់ពិបាកជ្រាលសាំងទៅ អូទៅអីចឹងហ៎ គេឥឡូវយើងចាក់សាំង ទៅចាក់ហូរតាមហ្នឹងវិញ ហើយបងអៀងមកវាលាក់ចូលសាំងក្រាតមានឥឡូវវាចាក់សាំងដបចាក់3ដប បាទ ខ្ញុំធ្លាប់ទិញទៅរៀនម្ដងទៅដល់នោះខ្ចីពុះមកខ្ចីឈប់ឈប់និយាយអត់តាន់ធុំក្លិននៅខ្ចីឡើយវិញនៅបាទវេទនារោក្រាបាទដល់បើកកម្របចាក់សាំងម្ដងម្ដងបាទឬខ្ទេចបាទតែវិញអាហ្នឹងគួរធ្វើកន្លែងនេះចាក់សាំងមួយណាកន្លែងនេះចេះទ្រាំទេធ្វើម៉េចទៅឲ្យលុយគេហើយហើយចង់ដូរយកលុយវិញក៏បានឆាយខ្ពស់ឥឡូវយើងសម្រាកនៅបាយថ្ងៃត្រង់នេះសិនឥឡូវម៉ោងម៉ោង10 14នាទី ថ្ងៃមួយខ្ញុំចេញពីទីក្រុងយកសុបិនដាក់លើផ្លូវវែងឆ្ងាយធូលីហើប៉ះមុខតែចិត្តនៅសប្បាយទោះមិនដឹងថាចុងផ្លូវនៅឯណាព្រៃធំស្ងាត់មានតែសំឡេងសត្វបេះដូងខ្លាតែជំហានមិនឈប់ បាយញ៉ាំពេលថ្ងៃតិច ម៉ូតូលិចដីខ្ញុំសោយតិចតិចព្រោះការលំបាកក៏មានន័យមួយខ្លាចក៏ខ្លាចតែចិត្តនៅតែហ៊ានផ្លូវនេះហើយដែលខ្ញុំបានជ្រើសរើសខ្ញុំជិះទៅទោះមិនដឹងចុងផ្លូវនៅណា យើងជៀនត្រីពលាតពងទាជៀនអាហារសម្រន់នៅពេលថ្ងៃត្រង់បាយហើយបន្តដំណើរមកទៀតឯនោះគេងូតទឹកហើយទៀតហើយគេចាំងូតទឹកតាមក្រោយខាងនេះទឹកធ្លាក់ គ្រប់ជំហានខ្លាចជាប្រសិរីខ្ញុំជិះទៅជាមួយខ្យល់និងសំឡេងព្រៃអស់កម្លាំងតែចិត្តនៅតែបន្តថ្ងៃណាមួយវានឹងក្លាយជារឿងរ៉ាវដែលខ្ញុំចងចាំមិនអាចភ្លេចបាន គ្រីគ្រីមើលបណ្ណាយព្រមយកអត់បានហ្នឹងបាយ លើមកវែងដូចជាការសាឡបងសំលេងសត្វយំធ្វើឲ្យខ្លាចបន្តិច ខ្ញុំសម្បត្តិដែរ តែ ជុំយកលេងមកវិញ ជប់នៅទីនេះដេកក្រោមមេឃស្ដាប់សំឡេងធម្មជាតិភ្លើងតូចបំភ្លឺក្តីសុបិនអាហារសាមញ្ញប៉ុន្តែមានរសជាតិជីវិតពិតមិនចាំបាច់មានអ្វីច្រើនទោះមានភ័យខ្ញុំក៏មិនរត់គេចខ្ញុំជឿថាខ្ញុំអាចឆ្លងផុតខ្ញុំជិះទៅទោះមានទឹកភ្នែកក៏ដោយសើចក៏មានយំក៏មានមានក្នុងផ្លូវនេះ អារម្មណ៍គ្រប់យ៉ាងคล้ายជាកំណត់ត្រានៅក្នុងចិត្តដែលមិនអាចលុបបាត់ខ្ញុំជិះទៅមិនបោះបង់សុបិនក្នុងព្រៃផ្លូវក្នុងព្រៃប្រែក្លាយជាផ្លូវជីវិតថ្ងៃណាមួយខ្ញុំនឹងនឹកឃើញវិញថាខ្ញុំធ្លាប់រស់ដោយពេញលើមនុស្សម្នាក់ ម៉ោងបាយមិញឥឡូវបាយហើយយើងចេញរៀបចំជួបជុំគ្នាបន្តដំណើរទៅអារ៉ែងឥឡូវម៉ូតូនោះក៏ហើយខាងនោះគឺខាងម៉េបដើម្បីនាំផ្លូវអឺពីរអ្នកនេះអ្នកត្រេនគឺអ្នកត្រេនថ្មីថ្មីដើម្បីឲ្យចូលព្រៃស្លាប់ព្រាក៏គ្មានផងបាទ OK ឥឡូវចាំជួបដំណើរគ្នាតាមផ្លូវបន្តទៀតបងប្អូននេះផ្លែភ្ញៀវយើងជិះម៉ូតូកាត់ដើមនេះមួយសក់ផ្លែបងភ្ញៀវមកបងប្អូនអូស្គាច់ស្កាស់ មកហើយមកដើមនេះកាគេអត់បេះទេតាមមើលបងវាវាជ្រុះមកទៅជាកោមហ៎វាជ្រុះមកទៅជាកោមគេអត់បេះវាផង មកសាជំដើម ម៉ែអាផ្អែមម៉ែមកឡើងជាតិអឺ បេះដល់ ម៉ែ បងពោះក៏បេះ អឺផ្អែម នោះបាក់បេះខ្ញុំវាដល់យ៉ាដកបង អឺម៉ែផ្អែមម៉ែថ្ងៃចឹងញ៉ាំតែម្ដងថ្ងៃមកអឺ អឺផ្អែមឆ្ងាញ់តែម្ដងឥឡូវខ្ញុំសាកបេះពីវិសកម្មទុកកំដរបរិយាកាសតាមផ្លូវនេះ ម៉ោងអេតបង កប់រីរីរីពេញរាជឬគេប្រកាសសមមិញអាអូនូលេបមិនទេ CB 400អែមក តែបើចង់ទិញ NX NX ផ្លូវបេតុងមួយតែមិនដឹងដល់ចំណុចណាទេអឺយើងកំពុងថាអាបំពងឫស្សីដើម្បីដាំបាយធ្វើម្ហូបឆាចៀនធ្វើស៊ុបធ្វើអីចឹងណាមកដើមនេះគេនេះដើមគេមិនដូចស្ពៃមែនតា គេចុយផុកងាយដាក់ពួយប្រហែលពេលដល់ផឹកឡើងមិនមិនក៏មិនផឹកឡើងផ្ទះបីដៃដល់ដឹងខ្លួនទៀតចុយបងប្អូនស្គាល់ហើយបងប្អូនបងប្អូនណាស្គាល់ចាំមើលប្រាប់ខ្ញុំមកមើលហើយដូចស្ពៃហ្នឹងបាទស្ពៃព្រៃដឹងផ្លូវអរ៉ៃខ្ញុំឃើញតាមផ្លូវមិនច្រើនដុំហ្នឹងមិញនេះមិនកបីមកសក្តាព្រៃស្កាត់ឈឹងមកនេះអាចដំរីមើលវាយយប់ឡើងវាដើរឆ្លងកាត់អាចនេះវាតាមមើលនៅនៅថ្មីថ្មីអីនេះក្នុងខែហ្នឹងតាមមើល អានេះផ្លែរ៉ែងយើងនេះយើងថ្មីថ្មីនេះ អូញ៉ាំស្មៅ វាស៊ីស្មៅស៊ីផ្លែឈើស៊ីអីហ្នឹងហ្នឹងហើយអាចបំរុយធំមកមកភ្នុកវាហ្នឹងធំជាងកបីអាចគោអាចគោវាគោគោលើគ្នាបាទនេះធំហ្មងនោះមិញនៅនៅក្រោយមិញអានោះក្រោយមិញខ្ញុំឃើញអានោះមិញគឺផ្លែចុយអាចដំរីចុះលើគិតមកយើងមានចុះទៅមុខចុះតាមតាណាជុំម៉ូតូនឹងបាក់ធ្វើទៀត សល់10 12គីឡូដល់ដល់ពូមរ៉ាញ់ តែផ្លូវចុះប្រហែលជារឿងស្រួលទេហ្នឹង ស្រួល អានេះមូលនឹងពើងទេ ដូចហូរពីលើអានោះទៀតបង ហ៎ ដូចហូរចេញពីប្រឡោះលើលើអានោះទៀតបង លើនេះហ៎ បាទ អូអត់មានមិនម៉ាជីអាចផ្សេងគេយើងយើងទៅ ឥឡូវចុះបដាបដាទៅ ទៅទៅអស់ហ្មងទៅកុំឲ្យហាត់ទេ ចុះបដាបដាទៅ ចាំអឺគ្នាជីពីក្រោយចាំមើលផងខ្លាចខ្លាចធ្លាក់អាអាស្ពឺវាអាស្ពឺមូលវាបង្ងប់នេះវាហៀពីកន្លែងនេះទៅតោះតោះចាប់ប្រមអស់មូលធ្លាក់មកវាហៀពេកមកប្របើដាខ្ញុំរហូតដល់ខ្ញុំដាក់សល់លេខ8មកតាមរហូតអស់27គីឡូឥឡូវយើងខ្ចីសោគេបានទេមិនចាំមើលសាកយើងមូមើលអាចទៅមុខរួចអត់ដែលយ៉ាងម៉េចយ៉ាងម៉ាយមើលសិនខ្ញុំរៀបចំវាដោះដោះវាសិនគ្នាយើងដាំទឹកមកនេះឆុងផឹកអឺមានទីខ្វេមកជីវិតអ្នកផ្សងព្រេងអត់ ទោះចេះដោះចេះអីខ្លួនឯងចឹងមិនមិនអែមខ្ចៅយកមកគ្រប់យកមកអស់ហើយតែយកគ្រប់ទៀតសល់លេខ8ទៅផ្ទះហ៎ គីឡូបងដល់ហ៎ហើយ1គីឡូដល់ខែដល់ខែទៅដល់ 13គីឡូ 3 10គីឡូអឺធក់ទាំងខ្ចៅទៀត អានេះទៅដូរបដូរមកមកមកសំណុំវា នេះស្ពឺនេះជីបានដែរ អឺរយកទូលវិញទៀតមកចាំដល់វាមានមានកដាស់ហើយចាំដល់ដល់ដល់ សល់ សបចយមកជឿរីប៉ុនដែរអឺមើលដាក់លេខដាក់លេខចូលជិះដាក់លេខ ខាងបង ជួយជាប់ជាប់ចុះ កូនខ្ញុំចាប់អង្គយ៉ាង មិនចាប់ទេមិនចាប់ទេអត់វាអត់មានសោ27ខ្ញុំពិបាកធ្វើការបាទ ចង់មូលហេតុគឺដោយសារវាលងហ្នឹង ហ្នឹងហើយវារហ្នឹងមកវាហៀពីម៉ាស៊ីនចេញមក អូខេប៉ុណ្ណា ប៉ាជេវាវា ប៉ាជេចាប់អង្គយ៉ាអឺស្កត់ខាងមុខហើយចាប់អង្គយ៉ា នេះជួយជួយស្កត់បាល់គាត់ ស្កត់ក្បាលយ៉ាងនេះ ថតបានតោ ចាប់អង្គយ៉ានេះចាប់អង្គយ៉ា ចាំចាំចាំ មិញដាក់មកឡោះមួយមកឡោះពីធូ ឆឹកឆឹក មិនអត់ដល់នោះ បានធ្វើរួចហើយមិញយើងដាក់វាចូលវិញណាវារបនេះដោយសារតឹងច្បាក់ពេកច្បាក់នេះបើដាក់ទៅដៃតឹងទៀតដឹងពេកតម្លាក់អវ៉ាន់ចុះហើយតឹងងាងទៀតដឹង ស្រួលដែរដើមជាងតោ ហើយជិះតាំងពីអត់ចេះធ្វើបាទលើចេះធ្វើអាងតែអីទៅចាក់ពីម៉ាស៊ីនថែម តរ៉េនមួយប៉ុណ្ណាណីអុយ មានណាខ្ញុំជិះពីនេះអាម៉ងនេះមើលរហូតតាមមកម៉ូតូនៅនេះឲ្យនៅនេះសិនណាជីដ្រៀនសិនណាតែជិះគ្មានឃើញអត់ហ៎គួរចាប់អត់មកចូលវិញសិនណាឥឡូវបន្ទាប់ពីយើងរៀបរៀបរយយើងអាចធ្វើដំណើរបន្តទៅមុខប៉ុន្តែយើងទៅបន្ថែមពេងបាតទៀតដោយសារពេលដល់វារបូតទៅវាធូរអាហ្វឺតខាងក្នុងនោះមកវាហូរពេងសក់ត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 ក់ឥឡូវគ្នាយើងក៏មានក្តីសង្ឃឹមវិញដែរដោយសារមុនហ្នឹងទីម៉ូតូនឹងរួចវាឡើងចំណោតខ្ពស់ពេកលើអរ៉ែងបងប្អូនពីនេះទៅមកហើយ20គីឡូជាងទៀតដល់អរ៉ែងបើសំលេងសូរស័ព្ទនៃទឹកហូរធ្វើឲ្យអារម្មណ៍ដ៏ស្រស់ស្រាយសប្បាយចិត្តតាមដងផ្លូវមើលអាប៉ែនេះវិញនោមរហូតពីរនាក់ហ្នឹងវាไปដាក់ជី ឆ្កាយដើរដាក់ ដើរដាក់ដើម្បីបរិចផែនអីគេបរិចអឺតំបន់ណាធ្វើម៉ូតូរួចរាល់ឥឡូវយើងបន្តដំណើរទៅមុខទៀតបានសល់ដល់ភូមិការទៅហូបក្នុងមុខវាពេកទៀតបន្តដំណើរទៅបានដល់ទៀតហើយ ចេញពីភ្នំពេញទៅកាន់ផ្លូវវែងឆ្ងាយ ឥឡូវសេតបាត់ហើយឥឡូវជីជីលេងវែងចូលចកាតរៀនហើយម៉ែតរៀនដល់ផ្លែហើយអើយចាប់ហើយម្ចាស់បច្ចកាអើយយប់នេះសុំមកផ្លែមកតែសំខាន់វានៅខ្ចីទៀតដល់រិចកាឡាផងវាតាមធំក្លិនណាមិននេះបើសុំគាត់ឲ្យម្ចាស់គេឲ្យគេឲ្យហូបមកផ្លែបានអូតកតែវានៅខ្ចីគាត់ថាព្យាយាមនៅឱកាសក្រោយបាទឥឡូវប៉ុណ្ណឹងបាទម្ចាស់ចកាដេញកាប់លើអឺឥឡូវយើងមកដល់ទីកន្លែងមាត់យើងដេកនៅមាត់ស្ទឹងអរ៉ែងតែម្ដងឥឡូវដល់មកប្រកាត់ភ្លើង កប់នៅនៅមើលកប់នៅកប់នៅ ប្រកបភ្លើងកាត់អីទៅហើយអត់មាន filter ទេអឺនេះមេឃមេឃនេះប្រូកម្មភាពដ៏ស្រស់បំព្រងខ្ញុំកំពុងរៀបចំ filter ខ្ញុំមាន filter តែមួយសម្រាប់តែចង់រឹងឲ្យគ្រប់ហ្នឹងហើយ ធ្វើបាយកលានឲ្យបងប្អូនយើងហូបដង គេគេគឺមានបើម្ទេសទៀត ធ្វើលក្ខណៈប្រៃប្រៃណា ជីកំពុំទិញត្រីត្រីមួយអាំងឡើយតែខំជាតិលេងនេះប្រូ ចេះប្រូដាក់អីតឡើងពុបពុបចេះចេះចកេះដល់មកស៊ីលើចែកគ្នាធ្វើម្នាក់ផ្លាប់ផ្លាប់មកអ្នកយើងមានកៅអីយើងរៀបកៅអីយើងមកខ្ញុំសើចិត្តដេកក្រាភ្លៀងនេះខ្ញុំសើឲ្យគ្នាយើងនៅក្បែរកុំម្សីចុះប្រូអីយកទឹកចិត្តខ្ញុំហ៎ព្រោះមិនកាបើថាសងសងទឹកចិត្តខ្ញុំទេទៅលួចត្រេនថ្ងៃនេះបែបប្លែកតិចលើយើងកំពុងតែអុកដើម្បីឲ្យយើងត្រាំវាហើយមកសិតតែ3 4យប់ហើយកទិញមក1គីឡូឲ្យគ្នា4នាក់អស់ហើយតាមដំណើរទិញថាមកយើង ទៅ គិត ខោពីណាគឺបោះចោល បើអុកណែតពេកតិចវាពេលវារិចទៅពិបាកវិញហីឥឡូវ រៀបតុក ខាងអាំងសាច់អាំងអីហើយបច្ចេកទេសខាងរត់តុក បាទ រត់តុក នាងខាងរៀបតុក អត់ទេមិនរៀរត់តុក រត់តុក បច្ចេកទេសខាងរត់តុក OK ឥឡូវយើងចង filter ហើយអីកុំមានអតង់អត់ filter ទៀតឥឡូវ សូម ពេញពេញ តាមផ្ញើទៅពលករដែលចំណាក់ស្រុកតាំងពីភ្នំពេញឥឡូវមកដល់ខេត្តកោះកុង បាទ ផ្ទះមាននៅនៅកាទេបាទ យ៉ាមិននៅដល់ការទេបាទធ្វើផ្លូវមែនអត់ទេបើសិនជាទៅតាមផ្លូវបានមេឃភ្លៀងល្អអឺសួស្តីអ្នកនរគ្នាអឺហើយយប់នេះសម្រាប់មួយយប់មានអារម្មណ៍យ៉ាងណា គេរម happy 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 ហ៎ តែឈៀលជាមួយទេសភាពស្អាតប៉ុន្តែរៀងក្តៅបន្តិចបងប្អូន បាទ ថ្ងៃហ្នឹងរៀងពិបាកគេងតិច តែចង់និយាយថាព្រលឹមឡើងសត្វយំមើលទៅសំឡេងធម្មជាតិពិតពិតហ្មង បាទនេះគឺចេញពីអឺមនុស្សពិតសាក់សីរស់ សាក់សីរស់ ដែលគាត់មកជួបផ្ទាល់ហើយបើ share វិញចង់ស្តិចដៃឯងតម្រាំតែហ៊ានមកឥឡូវហ៊ានមកហើយបថុយឆ្ងាយទៀតគឺ1000គីឡូបាទគឺវិលជុំពេញស្រុកខ្មែរតែម្ដងបាទហើយឥឡូវយើងរៀបចំចាក់ចេញទៅថ្មបាំង3ម៉ូតូ4ម៉ូតូយើងចេញដំណើរទៅបន្តទៀតហើយហ្នឹងហើយយើងបានរៀបចំរួចរាល់អស់ហើយបានសម្អាតបរិស្ថានបានដុតសម្រាមអីផ្សេងផ្សេងៗមុននឹងយើងចាក់ចេញទៅហើយយើងទៅ check មើលម៉ូតូបន្តិចទៀតព្រោះដោយសារម៉ូតូខ្ញុំវារបូតមកញងមុខហើយនឹងថែមពេលម៉ាស៊ីនថែមអីមុននឹងចេញដំណើរបន្ត ថ្ងៃមួយខ្ញុំចេញពីទីក្រុងយកសុបិនដាក់លើផ្លូវវែងឆ្ងាយធូលីហើប៉ះមុខតែចិត្តនៅសប្បាយទោះមិនដឹងថាចុងផ្លូវនៅឯណាព្រៃធំស្ងាត់មានតែសំឡេងសត្វបេះដូងខ្លាចតែជំហានមិនឈប់ម៉ូតូលិចដីខ្ញុំសោយតិចតិចព្រោះការលំបាក រៀបចំចេញទៅហើយ